អូយទៀតតានេះស្អុះណាអើយមិនស្អុះហើយតាក្តៅហ្មងហ្នឹងណាអឺអានេះវាក្តៅបានមកកោវាក្តៅក្តៅមែនដោយសារអត់ម៉ាស៊ីនត្រជាក់ទេក្តៅដោយសារពន្លឺថ្ងៃថ្ងៃតែក្តៅវាក្តៅហើយអឺសំខាន់ផ្ទះយើងត្រូវដាក់អីវាត្រជាក់អ្ហាម៉ាស៊ីនត្រជាក់5 6ដាក់ងូដាក់2ឆ្នាំហើយអត់ត្រជាក់អត់ត្រជាក់វាមិនទាន់បានតភ្លើងផងហ៎ព្រមតភ្លើងដាក់ចូលផងអូតាញ់ផ្ទះខ្ញុំតែខ្ញុំវាអត់មានគ្រឿងសង្ហារឹមអីតុបតែងស្អាតទេប៉ុន្តែមិនសិនត្រជាក់ដាក់ភ្ជាប់ជាមួយកៅអីហ្នឹងហ្មងស្អីអង្គុយហើយត្រជាក់ចេញពីគូតមកបានសើមសើមជាក់ជាក់ពីមកហើយអារម្មណ៍អាហ្នឹងថាពាក់ព័ន្ធអារម្មណ៍មែនតាតាម្យ៉ាងណេះតាអូប៉ណ្ណឹងមានស្អីខ្ញុំមិនសិនត្រជាក់ដាក់តាំងចក្រានបាយអាចក្រានកាច់វាហ្នឹងចុះមានដាក់វាចូលទេដាក់សិនត្រជាក់ចូលហ្មងចូលហ្នឹងទាំងអស់អីដាំបាយមួយចានអេដាំមានដាំនឹងដាំក្រៅអាមួយអាចក្រានលោយើងនឹងអានឹងដាក់វាឲ្យវាលម្អមកដាក់ល្អមើលបាទអូដាក់ឲ្យវាត្រជាក់ឆ្នាំងបាទអូយដាក់ឲ្យស្ងៀមនេះនៅក្នុងមេនអីតែនេះយើងថាអញ្ចឹងមេនណាយើងថាអូយត្រជាក់ណាស់ត្រជាក់ណាស់ល្ងីមកមកផ្លិតល្ងីហូរទឹករាវនេះមកចាញ់ទឹកដាក់អារម្មណ៍ចឹងបើថាធ្វើអីក៏ដោយជាគំរូដ៏ល្អសម្រាប់ក្មេងៗកូនចៅចំនួនក្រោយតែវាការរស់នៅសបបែបសបយ៉ាងដាំបាយស្លោស្លុកចាស់ទុំអាភិបរៀបសារការសាភះក៏ចឹងដែរចាសាភះខ្ញុំឃើញចៅនេះមកដល់តាមពិតចង់និយាយដែរប៉ុន្តែដល់ឥឡូវតែអីប្រហែលខ្ញុំនិយាយបងទៅនិយាយឲ្យចៅដឹងកុំលាក់កុំបាំងការងារនេះការងារដែលជួយសង្គមខ្លះដែរមកដល់កាលណាយើងឃើញចាស់ឃើញទុំណានិយាយធ្វើសាភះសួរនេះក៏ជំរាបសួរចាហើយចៅឯងមកដល់ហេតាទៅសុបាយហេពួកដូចតាហើយចៅឯងនឹងពួកម៉ាក់គ្នាហេជុងកៅនៅរងអីទៅក៏គេខ្ជិលនឹងជំរាបសួរដែរហឺដូចថាខ្ញុំអ្នកដតេចេះមកខ្ញុំលេងតែតឯងចៅឃើញជំរាបសួរអាហ្នឹងវាការល្អអាហ្នឹងមកមិនដល់ថាចៅជំរាបសួរខ្លះឃើញខុសអ្នកថាលើកមកលើកអត់ដំណងមកអត់ដឹងទេណាចៅឯងអ្នកខ្លះអត់ដឹងទេខ្ញុំប្រាប់តឯងឃើញចាស់ទុំយ៉ាងខ្លះណាអឺមានសួរតាអត់ត្រូវអានេះវាដូចវាគ្មានប្រមាណទេឯងអញ្ចឹងនេះចៅដៃប្រណមឡើងឲ្យស្មើព្រោះចាស់ទុំនេះសួរលោកតាវាសួរល្អមអឺរៀបសួរបងនេះតាគ្នាសូមបើតែមិត្តភក្តិណានេះសួរមិត្តភក្តិបាទនេះសួរបងដៃប៉ណ្ណឹងមកនេះកូនខ្ញុំជំរាបសួរអ៊ំស្គាល់ហើយអូមកវាស្គាល់កូនខ្ញុំល្អមើលគាត់ថាសាសំមៀតដាបៃដាឆ្លាញ់ខាងនេះផ្កាបញ្ជាក់ថាឆ្លាញ់ធម្មជាតិអុយហើយមានរូបកងចាក់មានអីអាហ្នឹងវាឆ្លាញ់គ្រឿងអេឡិចត្រូនិកណៃជួចជុលកូនអូអុយអេមកអូអាហ្នឹងអង្គុយតែចឹងតាំងពីដើមមកប្រាក់បានអុយអេអង្គុយចឹងនេះអេនេះទៀតនេះអើវារៀនលឿនហើយថាអើខ្លាកូនឆ្កែមែននេះត្រូវហ៎នេះនេះដូចតោតោមែនតាតាហ៎នេះនេះសុទ្ធតែអង្គុយនេះនេះអីក្រៃអញអូននេះអេចេះចេះអេ
ញ៉ៃដល់ណាញ៉ៃដល់ណាឯចេះដេកដូចអញហ៎ឯដេកឲ្យហូរឈឺចំដូចអញទៅឯខ្លាំងឯដេកទៅនាំមកជូនលោកអ្នកដោយបាកាសម្បូរសារធាតុរ៉ូរ៉ិនរ៉ូយ៉ាល់ជែលីនិងយឹមសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភេសជ្ជៈធ្វើកម្លាំងហានីលេមិនផ្សំពីទឹកក្រូចឆ្មាស្រស់និងទឹកឃ្មុំធម្មជាតិ 100% ហានីលេមិនអត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាព